ត្រូវនឹងថ្ងៃទី2ខែឧសភៈឧសភាគ្រិស្តសករាជ1999យ៉ាងណាស្មាក្នុងពេលនេះប្រគេនកិច្ចប្រណិប័តព្រោះពេលប្រឹកមិញយើងបានដឹងអំពីរបៀបចែកណាក់រៀនហើយនឹងពេលវេលាដែលយើងទៅរៀនដូច្នេះប្រតណានិងពុទ្ធបរិស័ទទាំងអស់គ្រប់ស្រទាប់ថ្នាក់គឺយើងត្រូវបានស្ដាប់ការបណ្ដំវិបស្សនាថ្នាក់ដំបូងវិបស្សនាថ្នាក់ដំបូងហើយឆ្នាំទី1តែយើងត្រូវសិក្សាអំពីអ្វីព្រោះការសិក្សាវិបស្សនានេះគឺមាន3ផ្នែកគឺបឋមវិបស្សនាដែលសិក្សាអរិយកាល3ឆ្នាំទើបចប់ដល់ពេលចប់ឆ្នាំទី3ហើយយើងត្រូវប្រឡងហើយកាលណាប្រឡងជាប់យើងត្រូវបានទទួលវិញ្ញាបនបត្រផ្នែកបឋម1បន្ទាប់ពីបានទទួលវិញ្ញាបនបត្រផ្នែកបឋមហើយគឺយើងត្រូវចូលសិក្សាវិបស្សនា4ឆ្នាំទៀតគឺបានចប់ឆ្នាំមជ្ឈុំពេលនោះគឺយើងត្រូវប្រឡងបានត្រូវបានទទួលវិញ្ញាបនបត្រឆ្នាំមជ្ឈុំអញ្ចឹងការសិក្សាថែម4ឆ្នាំត្រូវជា7ឆ្នាំនៅពេលណាដែលយើងបានប្រឡងជាប់តាមមជ្ឈមហើយគឺយើងទៅចំណាយពេលសិក្សាវិបស្សនាថ្នាក់ឧត្តម5ឆ្នាំទៀតទើបបានប្រឡងការទៅប្រឡងជាប់ត្រូវទទួលវិញ្ញាបនបត្រថ្នាក់ឧត្តមការសិក្សាវិបស្សនារៀបចំបែបខែនេះត្រូវប្រើរយៈកាលពេល12ឆ្នាំបើសិនជាបានសិក្សាគ្រប់12ឆ្នាំនេះគឺចិត្តឯកទេសប្រាជ្ញាឯកទេសគឺល្អហើយនៅក្នុងពេលនេះដែរឡើយគឺយើងត្រូវស្ដាប់អំពីវិបស្សនាថ្នាក់បឋមតែយើងត្រូវសិក្សាផលអ្វីខ្លះដូច្នេះវិបស្សនាមួយម៉ាត់ដែលយើងត្រូវស្គាល់អ្នកវិបស្សនាទៅស្គាល់ពាក្យថាវិបស្សនាតាមមានន័យធម្មិកវិបស្សនាគឺជាភាសាបាលីនាំពីសត្វពលយវិជិតវិញគេហៅទេសធាតុទេសធាតុហើយមានវិមួយគេហៅវិបបបត្តិវិនឹងនៅខាងដើមបញ្ជាក់ថាច្បាស់លាស់ហើយទិសៈនេះបានន័យថាឃើញអញ្ចឹងវិទិសៈបានន័យថាឃើញច្បាស់លាស់វិបស្សនាឃើញច្បាស់លាស់ហើយមួយទៀតគេហៅចក្ខុបច្ច័យពាក្យថាអ្នកគឺមកអំពីយុបច្ច័យយុបច្ច័យយុបច្ច័យនឹងបាននឹងផ្លាស់យុមកជាអ្នក
នេះអាអ្នកយុមកជាអ្នកអញ្ចឹងបានផ្លាស់ទិសៈមកជាបស្សៈអញ្ចឹងបានន័យថាវិបស្សនាហើយចាប់បច្ច័យអាមកមួយគេហៅថាវិផតវិផតអាមកតបគឺតែជាវិបស្សនាអញ្ចឹងប្រែថាឃើញច្បាស់មកអ្នកឃើញច្បាស់នេះឃើញច្បាស់ឃើញច្បាស់អីគឺឃើញច្បាស់ការពិតឃើញច្បាស់ការពិតអ្វីដែលពិតអ្វីដែលមិនពិតហ្នឹងគឺជាទួវិបស្សនានឹងឯងជាអ្នកឃើញអញ្ចឹងយើងត្រូវស្គាល់ពាក្យថាវិបស្សនាបានន័យថាឃើញច្បាស់គាត់ឃើញច្បាស់មិនខ្លែងខ្លាយឃើញច្បាស់មិនប្រែប្រួលអ្វីដែលពិតឃើញតែពិតអ្វីដែលមិនពិតឃើញថាមិនពិតហ្នឹងវិបស្សនាមានន័យចឹងប៉ុន្តែការសិក្សាវិបស្សនាដែលអាចឃើញថាអ្វីដែលពិតនឹងមិនពិតបានមិនមែនបណ្ឌិតព្រៀងឃើញចឹងទេព្រោះចិត្តយើងប្រឡាក់ទៅដោយមោហៈធម៌មោហៈហ្នឹងមានន័យថាវង្វេងពងវិញគូគ្នានឹងអវិជ្ជាស្ដែងងងខ្លៅខោខាងដើមនៃវិបស្សនាដែលយើងត្រូវធ្វើឲ្យចេះច្បាស់ត្រូវបង្កើតឲ្យមានគឺសទ្ធាតើតើមានជំនឿក្នុងរឿងវិបស្សនាហ្នឹងបានទៅប្រណិប័តតើមានជំនឿអញ្ចឹងគឺបញ្ជាក់ខាងចុងថាវិបស្សនាហ្នឹងតើមានផលជាអ្វីតើបានផលធ្វើម៉េចតើតមានផលទើបចង់ធ្វើទើបជឿចង់បានទើបអនុវត្តដូច្នេះផលវិបស្សនាដែលសំខាន់បំផុតគឺនៅត្រង់អត់សេចក្តីប្រកាន់ការលះលែងឬក៏ការដោះចោលនៃការប្រកាន់ឬក៏ហួងហែងនៅក្នុងរឿងអ្វីមួយក្នុងលោកឬនៅក្នុងអវ័យមួយដែលពិតនឹងមិនពិតទាំងអស់អញ្ចឹងផលគឺត្រង់លះបង់សេចក្តីប្រកាន់នេះសំខាន់ណាស់នៅត្រង់នេះលះបង់សេចក្តីប្រកាន់មិនបើយើងពោលនៅពាក្យខាងក្រៅឲ្យចូលតាមមកថាមិនប្រកាន់ជាតិសាសន៍នេះជាតិសាសន៍ពូជពងវង្សត្រកូលវណ្ណៈมันមានការជ្រើសរើសថាអ្វីដែលគ្រាន់បើជាអ្វីព្រោះឃើញថាសព្វភាពទាំងអស់ដែលវាពិតនឹងវាមានសំតិរូបធម៌និងនាមធម៌ឈ្មោះទាំងឡាយដែលតែងតាំងនៅលើរូបធម៌និងនាមធម៌គឺគ្រាន់តែជាសម្ដីឬក៏ជាការពោលហើយទៅតាមសកម្មភាពឬទៅតាមគុណបំណាច់របស់បុគ្គលអញ្ចឹងវាសំខាន់នៅខាងលះបង់ស្រេបកម្មកាលណាបើសិនជាមិនប្រកាន់គ្នានឹងគ្នាហើយវាសោកនេះហើយនៃសេចក្តីមិនប្រកាន់គឺសេចក្តីសោកនេះត្រង់សោកហ្នឹងឯងជាផលនៃសេចក្តីមិនប្រកាន់នឹងវិបស្សនាមានន័យចឹងផលចឹងការបាននៅផលគឺវាស្រេចទៅលើវិបស្សនាដែលយើងប្រតិបត្តិបានអញ្ចឹងវិបស្សនាទៅប្រៀបទៅនឹងផ្ទះ
ដូចយើងទួផ្ទះមួយតើយើងត្រូវកសាងអ្វីមុនត្រូវធ្វើអ្វីមុនយើងមើលតួយ៉ាងនៃផ្ទះអញ្ចឹងរឿងដើមបំផុតគេត្រូវតែធ្វើឫសឬក៏សសរនឹងតើតមានឫសឬក៏ជើងតកសពតារពើទាំងអស់បានទៅតើបាទមានឫសទេធ្វើតាទេនឹងចឹងពហិយ៉ាងណាបើសិនជាអត់មានអីទេគឺវិថាពហិយ៉ាបើសិនជាយើងអត់យើងធ្វើតើយើងមានឫសតើយើងមានឫសណាមានឫសពហិយ៉ាអញ្ចឹងគេធ្វើពហិយ៉ាតើឫសមុនតើឫសមុនបានមានពហិយ៉ាបានចាក់អីឡើងទៅដល់ប្រវោដល់អីសពសារពើដើមឈើយ៉ាងណាវាដោះមកពីគល់ណាក៏មានឫសមានគល់បានមានដើមមានមែកមានស្លឹកដូចពីយ៉ាងណាតើគេដោះឫសបានដាក់ទៅតមកបានដាក់អីអីទៅទៀតអញ្ចឹងយ៉ាងណាមិញវិបស្សនាមានឫសរបស់វិបស្សនាមានឫសឫសនឹងឫសរបស់វិបស្សនានេះមានពីរដែលយើងត្រូវស្គាល់ទី1គឺសិលទី2គឺសមាធិនឹងរឹសរបស់វិបស្សនាគឺមានសិលមួយសមាធិមួយបើគ្មានសិលគ្មានសមាធិទេគឺបញ្ញាអត់មានទេដូចយើងធ្វើការងារសព្វថ្ងៃណាធ្វើការងារសព្វថ្ងៃដូចផ្ទះអញ្ចឹងឬក៏ដូចគ្រួសារទៀតបើសិនជារឿងហ្នឹងមិនមានឬក៏មិនងំទ្រាំទេយើងយកអីទៅដាក់ទៀតក៏អត់បានដែរដូចនេះអញ្ចឹងមុននឹងដាក់ដួងគឺតអនុកណ្ណងកសោយក៏អត់ធ្វើរឿងមុនយ៉ាងណាមិញមុននឹងចម្រើនវិបស្សនាត្រូវកសាងឬវិបស្សនាមុនឬគឺសិលនិងសមាធិពេលតាមសមាធិនឹងតើយើងត្រូវសិក្សាអីមុនឬពីនឹងគឺយើងត្រូវសិក្សាសិលមុនសមាធិបើសិនជាមិនមានសិលទេទៅធ្វើសមាធិក៏មិនបានអញ្ចឹងតើតើមានសិលទៅសមាធិកើតបើសិនជាមិនមានសិលនឹងសមាធិទេក៏ធ្វើវិបស្សនាក៏មិនបានអញ្ចឹងវិបស្សនាតើមានសិលសមាធិសមាធិតមានសិលហើយអ្នកដែលកាន់សិលលុត្រាតែជឿទៅលឿនអរិយមបៃដែលវាពិតបានមានសិលព្រោះសិលប្រែថាសង្រួមអញ្ចឹងនៅក្នុងកពីពុទ្ធសាសនាលោកបានបញ្ជាក់អំពីរឿងណាអំពីរឿងសិលតើជឿគេហៅច្បាប់ធម្មជាតិខ5យ៉ាងដែលមានពិតប្រាកដនៅក្នុងលោកទី1សំឡាប់សត្វសំឡាប់សត្វនាំឲ្យអាយុខ្លីទី2លួចក្របគេនាំឲ្យក្រហើយនឹងវិនាសសុខសម្បត្តិទី3ទៅស្រឡាញ់ប្រពន្ធប្តីគេខុសច្បាប់តូនគេនាំឲ្យសម្បូរដោយស្រូវឬកើតឡើងក្នុងចេតនាប្រកបទើយ
ី4យាកនិយាយកុហកនិយាយកុហកគឺត្រូវបង្កេបង្កាច់បង្ខូចជាផលទី5ថតតវឹងឈួនផលគឺឈួនវងវែងនេះជារឿងពិតមួយដែលមាននៅក្នុងលោកហើយមិនមានចំណាជាម្ចាស់នេះទីផលទាំង5យ៉ាងគេហៅថាមិនមានចំណាជាម្ចាស់ជាបទសតដែលកើតឡើងមាននៅក្នុងលោកដែលហៅតែច្បាប់ធម្មជាតិសម្រាប់សត្វគឺទៅតែអាយុខ្លីយ៉ាងណាបើទុកជាកាយឆ្នៃទៅជាអីក៏នៅតែអាយុខ្លីវាជាផលនឹងដូចជាសារជាតិខ្លះឬក៏វត្ថុធាតុខ្លះឬក៏ដើមឈើខ្លះដែលយើងអាចយកមកគិតដូចជាវល្លិបដោពេជ្រណាវល្លិបដោពេជ្រវាត្រូវតែមានជាតិទៅវិញជួថាតើអ្នកណាបង្កើតវាឲ្យទៅវិញនេះវាមានជាតិទៅវិញយ៉ាងម៉ងគឺធម្មជាតិបង្កើតយ៉ាងណាមិញការសម្លាប់សត្វពូសម្លាប់សត្វហ្នឹងគឺផ្ដោតអាយុខ្លីដោយជាមនុស្សទាំងអស់ដែលស្លាប់ពីក្មេងអាយុខ្លីហ្នឹងគឺផលសម្លាប់សត្វអ្នកដែលចិត្តតែបាត់របស់ចារកម្មជាផ្លំជាលួចជាឆក់ត្រលំបាក់វេទលានហ្នឹងគឺមកពីធ្វើចារកម្មវិជាតិមុនមកអ្នកដែលស្ទើរកាលឡើងស្ទើរហ្នឹងមកពីទៅប្រព្រឹត្តខុសនឹងកាលនឹងពុះវាអញ្ចឹងដូចជាដើមខ្លែងពីល្វីឬក៏វល្លិបដោពេជ្រគឺមានជាតិវិញដូចជាដើមស្នោចេញមកផ្អែមអញ្ចឹងដូចជាផ្លែស្វាយចេញមកផ្អែមអញ្ចឹងតែទុំទៅផ្អែមអញ្ចឹងបាននៅឋានបងគឺគ្មាននណាទៅឆ្នៃទេគឺជារបស់ពិតមួយនៅក្នុងលោកដូច្នេះបើសិនជាយើងយល់ថារបស់នឹងពិតប្រកបអញ្ចឹងមែនយើងជឿអញ្ចឹងចិនណាម្នាក់ក៏ចង់បានអាយុវែងដែរហើយចិនណាម្នាក់ក៏ចង់មានចង់បានដែរហើយគ្មានចង់ឲ្យវិញ្ញាណទ្រពអីទេហើយចិនណាម្នាក់ក៏ចង់បានល្អបើតើជាស្រីស្រីនឹងល្អបើតើជាបុរសបុរសនឹងល្អมันចង់ផ្ទើទេហើយมันចង់បានទៅត្រូវទេគឺចង់បានមិត្តភក្តិចិនណាម្នាក់ក៏ចង់និយាយទៅឲ្យគេជឿពាក្យឲ្យគេស្ដាប់តាមហើយចង់បានប្រាជ្ញាมันឈួតมันវិញដូច្នេះបើចង់បានអញ្ចឹងបពុទ្ធជាម្ចាស់លោកគោអញ្ចឹងលោកថាអញ្ចឹងវាចាក់ទៅណែនេះជាតិវាផ្អែមវិញហ៎មិញទៅវិញឥឡូវផ្អែមហ៎ដូចជាដើមទៅមានជាតិផ្អែមដូចជាដើមស្នោមានទឹកមកផ្អែមអញ្ចឹងពូជមិនសម្លាប់បាត់នាំបានអាយុវែងណាពូជវាអញ្ចឹងដើមទៅបានផ្លែមកអញ្ចឹងពូជមិនលួចគេគឺត្រូវសង្វងស្រោតសម្បត្តិហើយមិនប្រពូជមិនប្រព្រឹត្តខុសនឹងកាមនឹងបានកើតជាស្ត្រីបរិសុទ្ធគ្រប់លក្ខណៈពូជមិននិយាយកុហកគឺគ្មានបកគលណាមួយនិយាយបំផិតនិយាយយ៉ាងណាគេចេះតែជឿពាក្យពូជមិនប្រសាស្រាគឺមិនឈួតនឹងវែងក្នុងទីចន្លោះនៃចិត្តណាមួយនឹងពូជចាំកាលណាបើយើងយល់ថាពូជនឹងគឺជាពូជពិតពេលនឹងកើតសង្វរៈធម៌
កើតសង្វរៈពណ៌កើតសេចក្តីសង្រួមអញ្ចឹងលះ5រក្សាថាលះពួយអប្រក5មានសំណប់សត្វជាដើមហើយរក្សាពួយល្អ5មានការមិនសំណប់សត្វជាដើមលះបងពួយ5រក្សា5ដល់រក្សានឹងត្រង់នឹងលោកហៅថាសិលនេះនេះសិលសិលប្រែថាសង្រួមបញ្ចវិរតិចេតនាព្រះពុទ្ធលោកពោលថាអហង្គបញ្ចវិរតិចេតនាហង្គភិក្ខវេសីលังវទាមិតថាគតហៅថាវិរតិចេតនា5ជាទូទៅអញ្ចឹងចិត្តដែលវាបងការកាត់សម្លាប់នេះមួយវាបងធ្វើនិចរកម្មនេះមួយវាបងប្រព្រឹត្តអហិង្សានេះមួយវាបងនិយាយកុហកនេះមួយវាបងហត់ទឹកត្រង់នេះមួយនេះហៅបញ្ចវិរតិចេតនាចំណាបើសិនជាយើងវាបងអញ្ចឹងលោកហៅសិលលោកមិនពោលថាសិលព្រោះហេតុតែពោលថាឈប់សម្លាប់តែទេលោកមិនបានពោលថាសិលព្រោះហេតុតែពោលថាឈប់វាចាំទេគឺសិលលោកពោលថាតតែចិត្តយើងនេះវាចាំនៅអកុសលផលទាំង5ហ្នឹងបានហៅសិលបាទអញ្ចឹងសិលកប់ក្នុងចិត្តទេសិល5សិល5សិល5ហ្នឹងអត់មានសមាធិផងឲ្យតែចិត្តវាកើតឡើងក្នុងសម័យណាសម័យហ្នឹងលោកហៅសិលបើទៅជួបសត្វមានជីវិតមិនសម្លាប់សម័យហ្នឹងលោកហៅថាមានសិលជួបសម្បត្តិគេមិនកាន់យកមិនឆក់មិនចង់បានសម័យហ្នឹងលោកហៅថាសិលក្នុងទីហ្នឹងជួបប្រពន្ធប្តីគេមិនស្រឡាញ់អូនគីមិនស្រឡាញ់នឹងនោះហើយទៅសិលជួរឿងនៃត្រូវនិយាយគឺប្រកាន់នូវសច្ចធម៌នឹងនោះហើយទៅសិលជួហេតុដែលគួរឲ្យនិយាយខុសបានឬក៏ជួហេតុនាំឲ្យកើតសក្តិកម្មបានហើយខ្លួនមិនធ្វើទុកជាគេឲ្យលុយឲ្យកាក់មាសប្រាក់យ៉ាងណាក៏ដោយមិនយ៉ាក់បង់នៅសច្ចធម៌អញ្ចឹងបានន័យថាបុគ្គលនៃកម្មសច្ចធម៌មិនស៊ីសំណោរបស់ជនតីដែលកែបន្លំនឹងសម័យនេះលោកហៅសិលជាទឹកតង្វឹងមិនពិសាត្រង់នឹងហៅថាសិលអញ្ចឹងសិលនៅក្នុងពេលណាដែលចិត្តយើងទៅប្រទល់នឹងវត្ថុហើយយើងវាបងបាក់ត្រង់នឹងលោកហៅសិលអញ្ចឹងសិល5នេះយើងត្រូវនិយាយថាជនណាជាអ្នកមានសិលអ្នកនៅវត្តមានសិលឬក៏អ្នកនៅផ្ទះមានសិលឬក៏សារតីវត្តបានមានសិលឬក៏យ៉ាងម៉េចប្រពុតជាម្ចាស់លោកបានមិនបានធូលអំពីសិល5ថានៅផ្ទះមានសិលឬក៏ទៅវត្តមានសិលអត់លោកអត់បានធូលអញ្ចឹងទេគឺលោកពោលថានៅក្នុងសម័យណាដែលជួបស័ព្ទឬក៏សង្ខារហើយចិត្តយើងមិនប្រព្រឹត្តកន្លងក្នុងសម័យនោះលោកហៅទៅសិលប៉ុណ្ណឹងអញ្ចឹងសិលមិនមានចៃគ្នាសិលគឺត្រូវរក្សាដោយផ្ទាល់ខ្លួន
យីកោរសាតាមយីកោយីខោរសាតាមយីខោឬក៏បកណ្ណាគ្រប់អង្គតាមសើរៀងៗខ្លួនព្រោះចិត្តជាអ្នកវាអញ្ចឹងចិត្តរបស់ចិនណាចិននោះជាអ្នកវាមិនមែនចិត្តវាឲ្យចិត្តផងស្រីទេព្រោះការសម្រួលក្នុងសិលប្រៀបទៅនឹងស៊ីបាយអ្នកឆ្អែតគឺជាអ្នកស៊ីមិនមែនអ្នកមិនស៊ីជាអ្នកឆ្អែតទេអ្នកស៊ីគឺជាអ្នកឆ្អែតអ្នកមិនស៊ីគឺជាអ្នកឃ្លានបើខំប្រឹងថាមិនឃ្លានតែបើពួកឃ្លានវានៅតែឃ្លានអ្នកស៊ីឆ្អែតទៅពីនិយាយថាឃ្លានក៏វានៅតែមិនឃ្លានព្រោះវាឆ្អែតបាត់ទៅហើយយ៉ាងណារឿងពិតសិលមិនមានចិនណារសាឲ្យចិនណាទេគឺចិត្តរបស់ចិនណាចិននោះជាអ្នកសម្រួលអត្តាហេអត្តនានិថាតោហេញាថាប្រោសយាខ្លួនឯងជាទីពឹងរបស់ខ្លួនមិនមានចិនណាជាទីពឹងសម្រាប់ខ្លួនឡើយនេះលោកចង់គូលនឹងលោកមិនចង់ថាធ្វើស្ទះឬក៏ធ្វើពេជ្រីឬក៏ដាំបាយឬក៏ធ្វើស្រែធ្វើចម្ការលោកអត់ចង់គូលអំពីឬក៏ធម៌ទេរូបធម៌ទាំងឡាយយើងអាចកាន់ចែកគ្នាលីសែងជួយគ្នាបានតែអត្តាហេតុណានិថាលោកចង់និយាយអំពីរឿងធម្មជាតិមួយគឺចិត្តតាលេះគឺជាគុណចិត្តមួយដែលយើងមិនអាចចែកគ្នាវាគឺរសាស្ត្រស្័យទីតើ5ហៅបញ្ចសិលបើមិនដូច្នេះយើងមានលទ្ធភាពអាចរសានៅបោសសិលគឺរត់តែពិសេសវិសាលខែមទៅទៀតព្រោះមានសខាបတ်8លះកលេសបានច្រើនទៅសិល5តែបើសិនជាមានសធានោះដល់អតរិកសិលឬក៏និយមសិលសិល10ហ្នឹងក៏សំសិល10ទៀតទៅឬក៏ព្រះអង្គបួសជាវិខុសាមណេរបណ្ដាសិលទាំងអស់សុទ្ធតែជាក្បាលនៃកោសលហើយជាហេតុនាំសមាធិសិល5ក្តីសិល8ក្តីសិល10ក្តីសិល4ក្តីសិលទាំងអស់នេះសុទ្ធតែជាបច្ច័យឲ្យបានសមាធិដូចគ្នាអញ្ចឹងសាធិជនពុទ្ធបរិស័ទឡាយកាលណាបើយើងបានស្ដាប់នៅពធទេសនាឬក៏អវាទដែលបានគោលសភាពបែបនេះយើងនឹងអាចជ្រើសរើសនៅសិលដែលយើងអាចកាន់បានហើយគូព្រោះមានសិលសម្រាប់បួសមានសិលសម្រាប់ទៅវត្តហើយមានសិលសម្រាប់នៅផ្ទះអញ្ចឹងគូទាំងអស់នេះអ្នកនៅសមរភាពមេតូចតូចឬក៏យុវជនយុវនារីឬក៏និស្សិតអាចមានលទ្ធភាពកាន់សិល5បានព្រោះសិលនេះមិនមានខ្វល់ទៅវត្តសិលគឺវាក្នុងចិត្តរបស់ខ្លួននៅក្នុងសម័យណាដែលជួបសត្វនឹងសង្ខារពេលជួបក៏យើងមិនធ្វើសខាបត5ក្នុងពេលណាពេលនោះគឺយើងមានសិល5នឹងតែតែយើងជ្រើសរើសកាន់យកបើមិនយើងបានសិលហើយនៅក្នុងសម័យនោះចិត្តយើងក៏ស្ងប់ជាបណ្ដាបណ្ដាព្រោះសេចក្តីសង្រួមនាំអានឲ្យកើតនៅសេចក្តីស្ងប់ជាបណ្ដាបណ្ដានឹងជាអានិសង្សរបស់សិលវាថាស្ងប់មួយម៉ាត់ណាវាថាស្ងប់វាទីសេចក្តីទលំទលាយ
្ងប់ខាងក្នុងជាបច្ច័យនៃការស្ងប់ខាងក្រៅស្ងប់ប្រទេសក្នុងជាបច្ច័យនៃសេចក្តីស្ងប់ប្រទេសក្រៅដូច្នេះបើសិនជាជនម្នាក់ម្នាក់ជាអ្នកកាន់សិលជាអ្នកសង្រួមក្នុងសិលនៅក្នុងលោកនេះអញ្ចឹងបានន័យថាមានអ្នកមិនស្ងប់ពីណាមកបើជនទាំងអស់ជាអ្នកស្ងប់ដូច្នេះដូចជាខ្មែរយើង7លានដល់10លានអ្នកទាំងលោកយាយទាំងលោកតាដែលត្រូវជាតាត្រូវជាយាយទាំងមាតាទាំងបិតារហូតដល់កូនបងកូនប្អូនរហូតដល់ចៅចៅស្រីចៅប្រុសចេះតែនាំគ្នាឲ្យដំបូងមានគ្នាហើយកាន់សិល5ដូចគ្នាអញ្ចឹងតាមមានជនមិនស្ងប់នៅក្នុងចំណោមជនស្ងប់ដែរឬទេបើសិននៅក្នុងស្រុកនេះក្នុងភូមិនេះឃុំនេះស្រុកនេះខេត្តនេះប្រទេសនេះសត្វតែជាអ្នកឲ្យដំបូងមានតគ្នាហើយព្រៀនបណ្ដៅតគ្នាហើយបង្រៀនតគ្នាកុំឲ្យសិក្សាឲ្យច្រើនឲ្យសិក្សាតែសិក្សាបទ5ឲ្យសិក្សាតែសិក្សាបទ5ប៉ុណ្ណឹងបានយ៉ាងហើយទៅគឺឲ្យសិក្សាតែសិក្សាបទ5ក៏ឈ្មោះថាគឺឲ្យលោកទាំងមូលនេះបានសេចក្តីស្ងប់ស្ងប់អីស្ងប់ការកាប់សម្លាប់គ្នាស្ងប់ការលួចឆក់ចាប់ចម្រិតបំផ្លាញគ្នាស្ងប់ការចាប់ប្រពន្ធកូនគ្នាបាត់បង់សេចក្តីចាស្ងប់ការនិយាយកុហកបោកប្រាស់គ្នាស្ងប់ការវង្វេងដោយការថប់ទឹកប្រវឹងទៅវិជ្ជាមកឲ្យវិញគ្នានឹងគ្នាអញ្ចឹងក្នុងភូមិស្រុកឋានហ្នឹងបានសេចក្តីស្ងប់ទាំងអស់មកអំពីសេចក្តីស្ងប់ក្នុងប្រទេសមួយប្រទេសយើងខាងក្នុងរាងកាយយើងប្រទេសក្នុងអញ្ចឹងស្ងប់ជាស្ងប់ទីជំរឿនផងទៅវិញអញ្ចឹងបើសិនជាបានសេចក្តីស្ងប់អញ្ចឹងការធ្វើការងារអ្វីក៏ស្រួលបានមកពីសុខស្រួលសង្ឃិការរស់នៅស្រួលសង្ឃិការដេកដើរឆောင်းពេកអត់មានភ័យអត់មានព្រួយអត់មានលំបាកអត់មានរំភើបញាប់ញ័រព្រោះអត់មានអ្វីជាគ្រឿងឆាឆៅនៃជីវិតអញ្ចឹងបានសល់ទុកតែខោ4យ៉ាងជាគេមរតករបស់ធម្មជាតិទី1កើតទី2ចាស់ទី3ឈឺទី4ស្លាប់មេតការ4នេះมันមានចំណាមួយអាចស្មៃតែកន្លែងទៅជាអ្វីបានទេសូម្បីតែប្រារហន្តក៏ឋិននៅក្នុងអំណាចនៃកើតចាស់ឈឺស្លាប់ដែរនេះក្នុងបច្ចុប្បន្នជាតិឯលោកបានសម្បត្តិផងអញ្ចឹងឲ្យនៅសល់តែ4ហ្នឹងចុះដែលមិនទាន់ស្ងប់កើតចាស់ឈឺស្លាប់ដែលជាប្រពៃណីរបស់បញ្ចក្ខន្ធរឹកខានឹងជាទេមរតករបស់បញ្ចក្ខន្ធដែលមានត្រូវដោះស្រាយដោយអំណាចនៃវិបស្សនានឹងមិនដោះស្រាយដោយអំណាចនៃសិលទេការចាស់ឈឺស្លាប់មិនមែនដោះស្រាយដោយអំណាចនៃសិលទេការចាស់ឈឺស្លាប់ត្រូវដោះស្រាយដោយអំណាចនៃវិបស្សនារីឯបញ្ញវរិយទាំង5ត្រូវដោះស្រាយដោយអំណាចនៃសិលណានៃសិល5ដូចខ្លួនមកឥឡូវដល់យើងបានសេចក្តីស្ងប់ហើយយើងត្រូវសម្រួលចិត្តធ្វើសមាធិដើម្បីធ្វើរឹករបស់វិបស្សនាដោះស្រាយនៅបញ្ហាជាតិជារៀបជាទេនឹងមរណៈសមាធិសមាធិប្រែថាតម្កល់ចិត្តនឹងហើយនឹងក្នុងអារម្មណ៍តែមួយលោកហៅថាសមាធិសមាធិមានន័យថាតម្កល់ចិត្តនឹងតម្កល់ចិត្តនឹងហៅសមាធិ
នឹងយើងត្រូវចងចាំអាម៉ាត់អាម៉ាត់ប្រដាប្រដាអញ្ចឹងទៅព្រោះចិត្តតែជាភាសាបាលីទាំងអស់អញ្ចឹងសិលប្រែថាសង្រួមសមាធិមានន័យថាតម្កល់ចិត្តនឹងមានពីនឹងខុសនឹងត្រូវនឹងខុសហើយមិនថាសមាធិនឹងត្រូវហើយសមាសមាធិតែយើងពលក្នុងទីនេះយើងចង់និយាយអំពីសមាសមាធិដំកល់ចិត្តនឹងត្រូវឧបាយដែលលោកហៅថាកម្មដ្ឋានឧបាយសម្រាប់ឲ្យចិត្តនឹងកល់នឹងគឺហៅថាកម្មដ្ឋានកម្មដ្ឋានប្រែថាឧបាយសមថកម្មដ្ឋានប្រែថាឧបាយសម្រាប់ឲ្យចិត្តស្ងប់ក្នុងព្រះពុទ្ធសាសនាយើងនៅពុទ្ធសាសនាយើងមានឧបាយនឹង80កត្តា10អត្តស្ដប់អនុសតិ10ព្រមវិហារ4អរិយ4អាហារេបដិកោសញ្ញានឹងធាត4អញ្ចឹងឧបាយមាន80សម្រាប់ធ្វើចិត្តស្ងប់នឹងគឺជាតតោខ្លួនសម្រាប់ចង់ចិត្តព្រោះចិត្តយើងនេះមិនចេះស្ងប់បើសិនតែមានប្រាប់ចោលឬក៏ចិត្តជាធម្មចិត្តអ្នកដឹកអញ្ចឹងលោកហៅចិត្តគឺវិញ្ញាណវិញ្ញាណគឺចិត្តចិត្តនេះមានចរិតធម្មតាខន្ធណាំងផ្លេងផ្លុកចាក់បលាំងញាប់ញ័រវរខੰរក្សាបានឡើយដល់លម្បាក់គុណវិរិយាងទូមានបានដល់កម្រចិត្តលពលពោដូចជាសត្វស្វាស្វាមិនចេះនៅស្ងៀមពលពោយើងមើលស្វាដឹងហើយចេះស្ងៀមណាចិត្តដូចជាត្រីដែលគេត្រង់ដាក់លើគោកតែបំរាស់មានចរិតទឹកវិញចិត្តអាស្រ័យនឹងកម្មគុណបរិភោទកម្មគុណសន្សំតែកាមគុណតាំងពីព្រេងនិយាយមកបើឡើយហើយចិត្តมันអាចស្គាល់ខុសបានទេអញ្ចឹងស្ទើរតែបង្កើតអាហារថ្មីគឺបត់ព័រអញ្ចឹងស្ទើរតែយកទៅចងมันចេះនៅអញ្ចឹងស្ទើរយកទៅទៅចងនឹងសសរទាំង80ដែលជាបែរទៅជាប្រគូលតែក្នុងទីនេះខ្ញុំប្រកាសណាស្មារតីសូមប្រគៀនសសរមួយគឺដង្ហើមតែចូលព្រោះវាស្រួលមិនពិបាកស្វែងរកបើកត្តិណោះបើសិនជាយោគីត្រូវការចម្រើនបើសិនជាចម្រើនខ្លួនឯងមិនកើតត្រូវស្វែងរកនៅវត្ថុខាងក្រៅមកធ្វើជានិមិត្តអញ្ចឹងរបស់នឹងពិបាកស្វែងរកតែងទៅរកខាងក្រៅខាងក្រៅចាក់ខ្លួនណាអសត់ដប់ដូចគ្នាបើសិនជាយើងចម្រើនមិនកើតក៏ទៅដើរទៅរកអសត់ហើយវាមិនងាយមានទីងប់នៅកណ្ដាលផ្លូវកណ្ដាលព្រៃឲ្យឃើញណាអត់អញ្ចឹងពិបាកដូច្នេះគឺងាយស្រួលបំផុតគឺរបស់ដែលមានស្រាច់មិនពិបាកស្វែងរកគឺដង្ហើមចេញនិងដង្ហើមចូលណាស់ណាដែលអត់ដង្ហើមចេញចូលនោះដង្ហើមចេញចូលមានតាំងអំពីប្រសូតណាមានតាំងអំពីប្រសូតពេលណាប្រសូតគឺមានដង្ហើមចេញចូលការនឹកក្នុងស្ទីម្ដាយកូនងាទីរក់មិនបានដកដង្ហើមចេញចូលទេ
គឺនៅពេលណាប្រសូតចេញផុតអំពីសម្បត្តិមេត្តាពេលហ្នឹងនឹងហើមចេញមុនហើយបាននាំធូលីចូលទៅខាងក្នុងអញ្ចឹងកូនងានពូពេញទៅដោយខ្យល់នឹងហើមចេញនឹងហើមចូលគឺការរីកចិត្តមានតាំងអំពីសម័យដែលប្រសូតអចារ្យអំពីស្ទីមេត្តារបស់នេះមានស្រាច់តាំងពីដើមមកយើងមានពិបាកទៅស្វែងរកនឹងហើមតាមចំណុចយើងបានតែងចូលនៅតាមចំណុចនៅក្នុងចំណុចយើងអញ្ចឹងបតណាពុទ្ធបរិស័ទទាំងអស់គ្រប់មនុស្សទាំងអស់ក្នុងលោកមានមនុស្សណាដែលអត់បានហើមតែងចូលគឺមានហើមតែងចូលដូចគ្នាទាំងអស់ហើយតែមានជីវិតដូច្នេះដូចជាមិនលំបាកក្នុងការស្គៀងកតិនតាឬក៏មិនលំបាកក្នុងការស្គៀងឬក៏ស្វែងរកសុខនេះមាននៅក្នុងចំណុចហើយនឹងពិបាកដាក់ដាក់កប៉ៅឬក៏ស្នាក់តាមព្រោះវាទៅតាមរូបនៅនឹងដល់ដែកនៅក៏មានដើរក៏មានឈើក៏មានអង្គុយក៏មានហើយអត់ចាំបាច់ស្គាយរូបឬក៏ស្វែងរកក៏ឬក៏ស្គាយទុកឬក៏កសាទុករបស់ហ្នឹងគឺចោលលួចមិនបានបើកតិនចោលលួចបានបើនឹងខាងផ្សេងចោលចោលលួចបានអញ្ចឹងប្រគេនតែនឹងចោះទួយកទៅតាមខ្លួនពួកយើងប្រាច់ដែរជូនតែនឹងចោះដំហើមចូលដំហើមចេញមានតាំងពីដើមមកតែយើងមិនដែលបានមិនមិនបានចិត្តណាគឺដំហើមចូលចេញគឺជារឿងប្រក្រតីធម្មតាប្រចាំជីវិតយើងគិតអីចេះគិតទៅដៃជើងធ្វើការចេះធ្វើទៅរៀនអីចេះតែរៀនទៅមិនចេញអីទេមិនចេញណាបានដំហើមចេញចូលមានមានជារឿងធម្មតាឥឡូវនេះយើងគ្រាន់តែបង្វិលចិត្តយើងបង្វិលចិត្តយើងឲ្យមានស្មារតីរលឹកនៅដង្ហើមចេញនិងដង្ហើមចូលដែលមានស្រេចមកហើយនេះគ្រាន់តែបង្វិលណាអញ្ចឹងដង្ហើមចេញចូលទុកជាសសរខឿនមួយហើយសតិទុកជាខ្សែសម្រាប់ចងចិត្តទៅភ្ជាប់នឹងសសរខឿនគឺដង្ហើមចេញចូលខ្សែសតិសម្រាប់ចងចិត្តទៅភ្ជាប់នឹងដង្ហើមចេញចូលអញ្ចឹងការខោចិត្តនឹងដង្ហើមចេញចូលគឺត្រូវបង្កើតឡើងដោយសតិណាសតិយើងអញ្ចឹងសតិរលឹកដង្ហើមចូលនិងដង្ហើមចេញដង្ហើមចេញនិងដង្ហើមចូលដូចជាស្រួលដែរមិនលំបាកក្នុងវិធីអប់រំចិត្តនេះនៅក្នុងចម្ពីវិបត្តិញ្ញៈភាគ2ដែលប្រពុតលោកសម្ដេចអំពីឧបាយនៃការទូមានចិត្តគឺលោកពោលថាអរញ្ញកតោវិរូបមូលកតោវិបញ្ញាគិរកតោវិនិសេតតេបាលង្កំអពុជិត្វាឯជុំតៃចាំបនិធិយៈបរិមុខខੰសតੰអបត្តពេស្វាសោតតោតអបតេតតោបតតេអញ្ចឹងដល់ប្រែជាភាសាខ្មែរមកថាអ្នកចម្រើនធម្មផ្សេងចូលនឹងទុកជានៅគុលឈើនៅព្រៃនៅស្ទះណាត់ទៅអង្គុយពេលស្នេហ៍យើងយកទៅពេញស្នេហ៍និស្សិតតេបាលង្កអពុជិត្វាអង្គុយពេញស្នេហ៍អញ្ចឹងបញ្ជាព្រះលោកដាក់បတ်បញ្ជាមកអញ្ចឹងកាយយ៉ាងបនិធិយៈអង្គុយពេញស្នេហ៍ហើយត្រូវតម្កល់កាយឲ្យត្រង់នេះត្រូវតម្កល់កាយត្រង់មិនបានជាលោកដាក់បတ်បញ្ជាឲ្យយើងអង្គុយពេញស្នេហ៍ធ្វើសមាធិក្នុងការទូមានចិត្តព្រោះការអង្គុយពេញផ្នែកនេះជាអរិយាប័ត្រមួយមិនឲ្យល្ងួយដេកនឹងខ្ជិល
អរិយបត្តិដីក្រៅពីអង្គុយនឹងគឺខ្ជិលល្ងុយដេកឆាប់ខ្ជិលឆាប់ល្ងុយដេកឆាប់ល្ងុយដេកឆាប់ខ្ជិលអញ្ចឹងបានទៅឲ្យលោកអង្គុយពេលណែដើម្បីកុំឲ្យល្ងុយដេកកុំឲ្យខ្ជិលព្រោះអរិយបត្តិមួយនាំឲ្យស្រួលចោលប្រពត្តទៅស្មារតីឲ្យជុំកាយយ៉ាងបន្ធិយៈអង្គុយត្រង់នេះដកចង្កណោះដកឲ្យត្រង់កុំឲ្យឆោកុំឲ្យដកអ៊ីពេលប្រងដើម្បីបំបត្តិនៅទុក្ខវេទនាកាលណាបើយើងអង្គុយមិនត្រង់ទេឆាប់ចុកជើងដល់អង្គុយត្រង់អត់ចុកជើងទេអញ្ចឹងមើលនៅពេលណាដែលយើងអង្គុយពេលស្នែនតម្កល់កាយត្រង់បាត់ចិត្តបាត់លំនឹងដីហើយបាត់ចុកជើងស្រួលប៉ុណ្ណោះបន្ទាប់មកកាលណាបើយើងអង្គុយត្រូវតាមតំណងហើយគឺយើងត្រូវសិក្សាអំពីចិត្តបរិមុខខាងតតងអបតបេផ្សាត្រូវទាញស្មារតីណាត្រូវមានមុខអោនចុះទៅរកកម្មដ្ឋានមានមុខក្នុងទីនេះគឺសំដៅយកសតិណាសតិអាសតិនឹងនឹករកដង្ហើមចេញនិងដង្ហើមចូលដង្ហើមចេញនិងដង្ហើមចោលចូលសោសតោវាអាសតិសតោសតតិត្រូវមានស្មារតីរលឹកដង្ហើមចេញនិងដង្ហើមចូលដង្ហើមចេញនិងដង្ហើមចូលអញ្ចឹងប្រពុតជាម្ចាស់លោកប្រាប់មធ្យោបាយក្នុងការធ្វើដង្ហើមផ្សេងចូលនោះគឺដំបូងដៃបំផុតគឺត្រូវគិតដង្ហើមវែងហើយទីកៈពុទ្ធិកាលោកពោលថាទីខាងវាអសសន្តោទីខាងអសសាមេតេបជានិតេទីខាងវាបសសន្តោទីខាងបសសាមេតេបជានិតេត្រូវរលឹកដង្ហើមចេញវែងនិងដង្ហើមចូលវែងនេះគយបែនណែនអំកលកាយស្លង់ចឹងមានមុខអោនចុះបែកសតិរលឹកនៅដង្ហើមចេញនិងដង្ហើមចូលតែវែងវែងអត់មានបរិកម្មអីទេអត់មានពូលអីទេអត់មានខាអីទេអត់មានសិញអីទេអត់មានសិញទេគឺគយបែនណែនអំកលកាយស្លង់ហើយដកដង្ហើមចេញវែងមកដឹងសតិចឹងដឹងថាវែងចូលវែងទៅដឹងទៅចូលវែងអញ្ចឹងសតិប្រំទៅដឹងនឹងហើមចេញវែងនឹងចូលវែងអត់មានសេញអត់មានបរិកម្មទេតបតតិចច្រឡំពីដើមមកគេច្រើនយកពុទ្ធោមកផ្សំឲ្យដឹងហើមចេញចូលពុទ្ធោបាទគេបិទក្នុងដឹងហើមចេញចូលនឹងមិនមែនថាចម្រើនអាណាបានតិទេនឹងគឺការចម្រើននៅពុទ្ធជាតិជាមួយនឹងអាណាបានតិក្នុងទីនេះគឺមិនចង់ឲ្យចម្រើនបែបនេះទេគឺឲ្យចម្រើនកម្មដ្ឋានតែមួយគត់គឺអនាបានសតិសតិរលឹកមិនហើមចូលចេញវែងចូលវែងចេញវែងចូលវែងចេញវែងចូលវែងនឹកចាំនឹងយើងសាកល្បងបដាបដាទៅដាក់បដាលោបដាសាកបដាទៅចេញវែងចូលវែងមើលនឹកមើលនឹកអស់នេះគយពេលណែនតម្កល់កាយឲ្យត្រង់យើងសាកល្បងបដាទៅអង្គុយពេលណែនតម្កល់កាយត្រង់ហើយដកដង្ហើមនេះអ្នកដាក់លើប្រាប់វិធីនេះមួយនៅពេលណាយើងអង្គុយពេលណែនតម្កល់កាយត្រង់យើងប្រមូលចិត្តយើងដាក់ក្នុងទ្រូងប្រមូលចិត្តឲ្យមូលដាក់ក្នុងទ្រូងឲ្យឈប់នឹកអ្វីអ្វីទាំងអស់ប្រមូលចិត្តឲ្យមូលដាក់ក្នុងទ្រូងហើយឈប់ដឹកអ្វីអ្វីទាំងអស់នៅពេលណាដែលយើងឈប់ដឹកទៅវាលែងឃើញអីត្រូវអំពីចិត្តក្នុងទ្រូងចិត្តយើងដឹងថានៅក្នុងទ្រូងយើងណាចិត្តយើងដឹងថានៅក្នុងទ្រូងយើងបាទអត់មានចិត្តចេញទៅណាទេផ្ដាស់អី
នេះត្រង់ចិត្តដែលយើងប្រមូលដាក់ក្នុងខ្លួនឯងឈ្មោះថាយើងបានស្ដាច់ចរន្តទាំង5ណាស់ដាច់ចរន្តស្នេហ៍ទៅជាចំណងដាក់កាយទុកតែមនុស្សធម៌មួយព្រោះធ្វើការងារណាស់ធម៌មួយដោយសត្វផងមានព្រឹក6បើញឹករុន5មិនសល់រុន1ចាប់មិនសងបានងាយបើទុករុនទាំង6មិនងាយចាប់រុនណាវាចេញទៅរុននោះចាប់អានេះវាចេញទៅនោះយ៉ាងណាមិញបើសិនជាចិត្តយើងមានធម៌6ផ្នែកជាចំណងដាក់កាយចិនបើយើងអត់បានអត់បានបិទធម៌5ទេគឺរវល់តែឃើញឬរកធំខ្លាំងហើយរវល់តែដឹងរស់ហើយនឹងដឹងតាមផ្លូវកាយវាអត់បានទៅចិត្តបង្ហាញចេញចូលទេអញ្ចឹងយើងប្រមូលចិត្តដាក់ក្នុងទ្រូងយើងប្រមូលចិត្តដាក់ក្នុងទ្រូងយើងឈ្មោះតែយើងបានស្ដាច់ចរន្តទាំង5នៃជាចំណងដាក់កាយដែលចិត្តឆ្លប់តែប្រពត្តទៅជាប្រកបដែរអញ្ចឹងយើងຕົកតែមនុស្សវាមួយគឺនៅពេលណាដែលចិត្តយើងដាក់ក្នុងទ្រូងមូលហើយគឺយើងរៀវរកតែដង្ហើមចូលនៅដង្ហើមចេញតែម្យ៉ាងគត់ចេញដល់ដកដង្ហើមចេញវែងមកដល់មកចេញវែងដល់ដង្ហើមចូលវែងដល់មកចូលវែងអញ្ចឹងសតិយើងរលឹកនៅដង្ហើមខាងក្នុងមិនរលឹកនៅដង្ហើមខាងក្រៅទេហើយក៏មិនរលឹកនៅត្រង់ទីប៉ះគឺចំណុចទេគឺយើងរលឹកនៅដង្ហើមចូលដង្ហើមចេញដែលកាត់ដងខ្លួនឯដល់ខាងក្នុងទៀតដង្ហើមចេញវែងដល់ដង្ហើមចូលវែងដល់ចេះធ្វើចឹងទៅដល់ធ្វើយូរយូរទៅដង្ហើមប្រែខ្លួននឹងប្រែខ្លួនគឺមិនមែនជាណានាឲ្យទេគឺជាច្បាប់របស់ព្រះគេហៅខែបច្ច័យតាឡើងតបនេះវាមិនខអង្គីដើមឈើទេគ្មានណានាមួយទៅកកើតទេគឺធម្មជាតិនេះគឺតបងដៃសមោតែឈូសកមោគឺសបោតែឈូសសបោគឺស្រាយតែស្រាយគឺក្លឹមអញ្ចឹងមានណានាទៅប្រដៅក្លឹមទៅដាក់ត្រាយអើឬដាក់សបោអើឬក៏ទៅបកាយកមោអត់យ៉ាងណាមិញកងខ្យល់ចំ4ត្រង់ដង្ហើមចេញវែងដឹងដង្ហើមចូលវែងដង្ហើមចេញផ្ទៃដង្ហើមចូលផ្ទៃនឹងខ្យល់ច្រើនប្រពត្តទៅក្នុងពេញកាយនឹងខ្យល់អត់ទាំង4យ៉ាងនេះដូចកមោឈើសបោឈើស្រាយឈើក្លំឈើមានណាទៅបកាយទេនៅពេលណាយកពីវិចារដកដង្ហើមចេញវែងចូលវែងយូរយូរទៅសង្ខារខនឯងខនឹងតាក់ស្បែងឡើងដោយខ្លួនឯងដង្ហើមនោះទៅវាឡើងហើយវាចុះទៅក្រាស់ក្រាស់ចុះទៅវឹងឡើងមកវឹងចុះទៅវឹងឡើងមកវឹងដល់ចេះតែខំប្រឹងធ្វើដង្ហើមនឹងឲ្យវាចិត្តកាន់តែល្អប្រពៃសតិយើងគឺធ្វើយ៉ាងម៉េចឲ្យទៅនៅក្នុងដង្ហើមចេញចូលនឹងរបស់ចេញវែងចូលវែងហ្នឹងកំទៅនិតកំទៅនិតឯងធ្វើយូរយូរទៅដង្ហើមនឹងវាខ្លីចុះខ្លីឯងខ្លីចូលខ្លីទៅខ្លីឯងណាខ្លីឯងខ្លីចូលខ្លីទៅវាខ្លីទៅនេះអត់បាត់ពេលចម្រើនដង្ហើមខ្លីចូលខ្លីចេញទៅស្រាប់តែដង្ហើមនឹងមានសភាពប្រែប្រួលទៅទៀតហើយគឺខ្យល់មានសភាពក្រាស់ក្រែងវាអឡារិកៈតាមផ្ទឹងក្នុងរាងកាយពេញកាយទាំងអស់ណែនស្នេះណែនទៅដល់អតស្នេះអតស្នោះចាក់ស្នេះចាក់ស្នោះអញ្ចឹងរបស់នឹងវាកើតអញ្ចឹងតតហើយបានតែពេលចោលនឹងវាកើតឡើងស្ាយពេញកាយណែនអញ្ចឹងប្រតិយើងគំទៅលវលអីក្នុងការណែនការកੰងទាំងអស់ហ្នឹងគឺយើងចិត្តតែដង្ហើមចូលនឹងហើមចេញឲ្យដល់ខាងក្នុងដែលអាចធ្វើបានប្រវាយណាយកប្រវាយនឹងតែបាទយូរយូរទៅស្រាប់តែសភាពក្នុងកាយយើងស្ងប់
លែងតឹងលែងណែនទៅតែស្ងប់ជ្រាបវាស្ងប់ចូលខាងក្នុងឥតពេលនោះមានសភាពគួរឲ្យដឹងខ្លះខ្លះក៏ក្បាលនឹងលហើយទៅស្ងប់ខ្លះចំណើតាមបាច់តាំងយូរទៅស្ងៀមឈប់ស្ងប់ទៅអញ្ចឹងខ្យល់នឹងល្អិតទៅដូចជាអ្នកត្រូវការក្លំឈើបាច់ខាត់ដែលតែយកពុថៅទៅចាំងកមោឈើចាំងកមោអស់ហើយនឹងជួបតវកឈើចាំងតវកឈើទៀតបើចាំងតវកឈើអស់ហើយនឹងចាំងក្រៃឈើវាជួបក្រៃឈើហើយទៅចាំងក្រៃឈើទៀតហើយក៏បានទៅដល់ក្លំឈើមាន4ជាន់ណាយ៉ាងណាមិញកមោឈើដូចជាខ្យល់វែងអញ្ចឹងបើកមោឈើខ្យល់ខ្លីបើក្រៃឈើគឺខ្យល់ច្រើនអត់ដល់តែជួបក្លំឈើគឺខ្យល់ល្អិតចោលខំអញ្ចឹងចាំងសតយើងអត់មានបកើទេអ្នកត្រូវការស្វែងរកក្លំឈើมันបានបង្កើតកមោឈើទេហើយក៏มันបានបង្កើតតវឈើស្រាយឈើនិងក្លំឈើដែរក្រំតែជាអ្នកចាំងនៅរបស់ដែលមានតយ៉ាងណាមិញយើងទាំងអស់គ្នាហ្នឹងមិនមែនជាអិសរៈជនអ្នកបង្កើតនៅដង្ហើមចេញវែងចូលវែងឬក៏ដង្ហើមចេញខ្លីចូលខ្លីឬក៏បង្កើតខ្យល់ពេញក្នុងកាយឬក៏បង្កើតខ្យល់អត់យើងអត់បានធ្វើទេគឺរបស់ហ្នឹងវាមានស្រាច់តាំងពីដើមមកដូចជាដើមឈើហ្នឹងអញ្ចឹងយើងក្រំតែជាអ្នកចាំងជាអ្នកសិក្សានៅពេលណាដែលយើងបានសិក្សាបន្តបន្តដោយបានគូលមិញខាងចំបំផុតគឺបានសេចក្តីស្ងប់កាយស្ងប់ចិត្តស្ងប់កាយស្ងប់ខ្យល់ក្នុងខ្លួននឹងអត់ដល់ណាហើយចិត្តស្ងប់ចិត្តក្នុងខ្លួននឹងក៏អត់មានប្រែប្រួលចិត្តនឹងនៅមានសតិឈ្មោះបាញ់ចុះទៅក្នុងនឹងហើមអត់ដល់ក្នុងខ្លួនស្ងប់នៃវរណៈនៃវរណៈ5កាមខន្ធៈចិត្តដែលជាប់ចង្កឹះក្នុងកាមគុណឆ្លត់តែស្រឡាញ់ពីដើមមកនោះក៏អស់ទៅដោះកិលេសហ្នឹងវាដោះចេញពីខ្លួនបាត់ទៅចិត្តឆ្លប់ខន្ធគុំគំនុំក៏លបាត់ទៅចិត្តឆ្លប់ចិលទម្រិនល្ងើដេកអែនអោស្ងាត់ផមផោក៏រលត់បាត់ទៅចិត្តឆ្លប់រវើរវាយរបស់ប្រសាដៃក៏ហោះកាហាយរំភើបញាប់ញ័រក៏ស្ងប់បាត់ទៅសេចក្តីសង្ខ័យសង្ខ័យក៏ស្ងប់បាត់ទៅអញ្ចឹងកាមឆន្ទៈជាបាត្យថៃតមិទ្ធៈអតិចៈអកចៈនិសិរិថាក៏របូតចេញអំពីចិត្តដោយអំណាចនៃសតិដែលរលឹកនឹងហើមចេញចូលអស់ទៅអស់ទៅបានចិត្តជាសមាធិបានចិត្តជាសមាធិសមាធិប្រែថាដំខល់ចិត្តនឹកឥឡូវនេះសតិនឹងក្នុងនឹងហើមចេញចូលឲ្យដល់ខាងក្នុងមានសភាពល្អិតមានសភាពមកអញ្ចឹងពាក្យថាសមាធិបានឯងដោយអាស្រ័យនឹងការចាំងនឹងការបំបត្តិជាលំដាប់នៃខ្យល់នឹងខំប្រឹងសិក្សាខំប្រឹងប្រមែប្រមូលធ្វើធនឲ្យកើតពោះក្លំខោក្លំឈើបើសិនជាយើងចង់បានក្លំឈើដោយមិនប្រឹងចាំងតបឈើកមោឈើតើបានទេអត់យ៉ាងណាដូចចាំបានចិត្តស្ងប់ដូចប្រើទេសឹងអប់រំសតិចម្បានសមាធិគឺអនាបានស្បែក
អាហ្នឹងបានជាទឹកកើតបើមិនវិញ្ញាណអត់បានអញ្ចឹងទេគឺយើងជឿថាណាចិត្តមានសមាធិហើយក្នុងសម័យដែលចិត្តមានសមាធិហ្នឹងសាធិជនហើយវាមានគុណធម៌ដូចជាទួយ៉ាងបាមកជាបេតិបកតិសុខៈអីកើតទូងព្រៀបនៅក្នុងខនោះអស់ហើយបាមកចាំងបាននៅតែចិត្តហ្នឹងព្រៃអត់ទុនតលីអីក្នុងទ្រូងស្លាប់តែមានស្លាប់តែណែនបបាក់ចិត្តពីសូនបបាក់ចិត្តពីស្ដីបបាក់ចិត្តពីប្រពន្ធបបាក់ចិត្តពីចៅបបាក់ចិត្តពីក្របបាក់ចិត្តពីមានពីបាក់ចិត្តពីហេតុផ្សេងផ្សេងដែលជាធម្មជាតិមួយតែងតែមានក្នុងលោកឬក៏ជាសភាពមួយតែងតែមានជាធម្មតាក្នុងលោកនេះស្លាប់បបាក់ចិត្តហ្នឹងដល់ពេលចម្បានអាណាបានទៅចិត្តហ្នឹងរលឹកអស់ភាពតាមតੰតិហេតុច្អល់អំពីហេតុអ្វីៗក្នុងលោកវត្តមានខ្លួនយើងនេះវាបាត់ទៅតាមអជារៀងសបាយក្នុងខ្លួនយើងធ្លាយយើងធូរដល់យើងចម្រើនធម៌នឹងយូរយូរទៅកើតបិតិបិតិយ៉ាងតូចសបាយតិចសបាយមួយកណៈបាត់បាយសំដើមមួយស្របក់ស្រាលកាយស្រាលចិត្តអន្តែតហាក់ដូចជាអណ្ដែតជាកន្ទេលហើយសាយទៅពេញកាយប្រកបដោយសេចក្តី